បាទឥឡូវសូមញាតិញោមបងប្អូនយើងទាំងអស់អញ្ជើញបែរមុខមកអឺអឺលោកសេវឌ្ឍនាអ្នកស្រីសេកណានិងកណារីតាសេកទាំងអស់គ្នាបាទសូមស្នូទៅដៃម្ដងទៀតបាទសូមអរគុណហើយហើយជាបន្តសូមជូនពុកម្ដាយមុនសូមជូនពុកម្ដាយមុនពួកគាត់មានសេចក្តីរំភើបខិតខំប្រឹងប្រែងចិញ្ចឹមកូនបរមមកដល់ថ្ងៃនេះគឺមិនជារឿងងាយស្រួលទេលំបាកណាស់ចំណាយពេលវេលាចំណាយធនធានចំណាយប្រាក់កាសក៏មិនស្ទើរដែរទេចង់ដឹងថាចំណាប់អារម្មណ៍ជាឪពុកនេះសប្បាយចិត្តយ៉ាងណាក៏បានជួយដល់គុណសេដល់ពេលនេះសូមអញ្ជើញ អរគុណទាំងអស់គ្នាបងប្អូនទាំងអស់គ្នាបាទអរគុណបាស៊ីកំសានបាក់ដុកស៊ីដាហើយតែម្ដាយខ្ញុំនៅលើគាត់ចុះមកមិននេះគាត់ឡើងទៅលើវិញបាទគាត់បានមកទទួលភ្ញៀវបាទហើយអរគុណបងប្អូនពូមីពុកម៉ែទាំងអស់គ្នាបាទ ដែលដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីបញ្ចប់ការសិក្សារបស់កូនស្រីខ្ញុំនៅក្នុងថ្ងៃនេះបាទឈ្មោះសេងអារិកាទឹកបាទអាយុ17ឆ្នាំហើយខែ7ចូល18ឆ្នាំបាទហើយបានបញ្ចប់ការសិក្សាថ្នាក់ទី12បាទកាលពីពេលថ្មីថ្មីនេះកាលពីថ្ងៃប្រហោះនេះហើយថ្ងៃនេះយើងធ្វើពិធីជប់លៀងមួយជូនដល់កូនស្រី បាទតែកូនស្រីខិតខំរៀនសូត្របានយ៉ាងពូកែបាទប្រចាំសាលាហើយទទួលបានអាហារូបករណ៍តែរៀនអត់គិតថ្លៃរយៈពេល4ឆ្នាំទៀតបាទពិតជារំភើបមែនទែនតែអត់មានបានបងលុយឲ្យពុកម្ដាយ ណាយងណាយងគេต้องខ្លា អត់បងលុយឲ្យកូនរៀនទេគាត់ថាចំណាយពេលទិញឡានឲ្យកូនបងអ៊ីនធឺណិតឡានឲ្យកូនតែប៉ុណ្្នឹងឯងហើយកូនហ្នឹងសប្តាហ៍នេះគេរៀនផងគេធ្វើការផងផាត់ផាំបានលុយចាយចាក់សាំងឡានខ្លួនគេផងបាទបាទពិតជាមោទនភាពហើយក្នុងនាមឪពុកម្ដាយគឺពិតជារីករាយសប្បាយចិត្តមែនទែនបាទហើយយើងជាឪពុកម្ដាយអត់មានអីទេយើងខំដើម្បីតែកូនទេបាទហើយឲ្យតែកូនរៀនសូត្របាន អត់ទេផ្លែមីក្រូ កែចប់ចូលចប់ដើមទៅហ្នឹងគឺថាឪពុកម្ដាយសប្បាយចិត្តមែនទែនបាទហើយមានតែជូនពរកូនឲ្យបន្តការសិក្សាបន្តទៀតឲ្យបានជោគជ័យហើយគាត់បន្តការសិក្សានៅបន្តនៅវិទ្យាល័យនោះគឺគាត់យកខាងជំនាញខាងបាទ សូមបងប្អូនយើងស្ងាត់តិចស្ងាត់តិច បាទគាត់យកខាង biological ខាងអឺដុកទ័រខាងគេខាងអឺបាទ X-ray ខាងយក X-ray បាទដុកទ័រ X-ray ចឹងអានេះគេយកអីទៀតអានេះចាំឲ្យកូនស្រីគាត់និយាយផ្ទាល់ទៅខ្ញុំអរគុណពុកម៉ែបងប្អូនទាំងអស់ដែលបានអញ្ជើញចូលរួមក្នុងថ្ងៃនេះជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈបរៈកបីគ្លៀងគ្លៀងឡើយ បាទសូមអរគុណដល់លោកសេការសុំស្នូលទាំងដៃជូនលោកឪពុកដ៏ល្អមួយមកបាទបាទជាបន្តសូមជើញអ្នកស្រីសេងកណ្ដាបាទពេលមានពាក្យពេចន៍ស្ដីរីករាយអរគុណដល់បងប្អូនយើងយ៉ាងណាព្រោះហ្នឹងហើយចិញ្ចឹមកូនល្អទៅរកបានប៉ុណ្ណេះគឺលះបង់ច្រើនណាស់ពិសេសគឺគឺអ្នកស្រីវ៉ាចតាហ្នឹងហើយអញ្ចឹងសូមជើញបងមានប្រសាសន៍មានសេចក្តីរីករាយយ៉ាងណាមានមោទនភាពយ៉ាងណាចំពោះកូនស្រីដែលបានរៀនចប់ graduate ពីវិទ្យាល័យហើយរៀនបកាយទៀតហើយបានអាហារូបករណ៍ទៀតសូមស្នូលទៅដៃជូនអ្នកស្រីសេងចំណានវិញមកបាទសូមជើញ ចាខ្ញុំសូមជម្រាបសួរអូនពុកម៉ែបងប្អូនម៉ាក់ប៉ាដែលឃើញមកក្នុងថ្ងៃនេះសូមអរគុណច្រើនហើយជូនពរឲ្យបងបងប្អូនទាំងអស់មានសុខភាពល្អសុខភាពខាងផ្លូវ អើសូមអរគុណបាទឥឡូវចុងក្រោយបំផុតគឺនាយតាទឹកសេងគាត់នឹងមានអឺសេចក្តីរីករាយមានសេចក្តីសប្បាយចិត្តហើយជាពិសេសគឺជោគជ័យគ្រប់ភារកិច្ចគឺទាំងការសិក្សាទាំងអាហារូបករណ៍ហើយមានឪពុកម្ដាយភ្ជាប់ដើមអឺរហូតដល់បានជួបជ័យក្នុងថ្ងៃនេះទេសូមស្នូទាំងឯងលើកទឹកចិត្តដល់កូនខ្មែរយើងមួយមកបាទបាទសូមអរគុណសូមជើញ ជំរាបសួរពុកម៉ែតាយាយនិងបងប្អូនទាំងអស់ដែលបានមកនៅថ្ងៃនេះនិងខ្ញុំសូមតាចាស់និងយាយសុខភាពល្អមានអាយុវែងនិង ប៉ុណ្ណឹងបានណា អរគុណ បាទសូមអរគុណ Thank you to everyone who came. I hope you enjoyed the food and yeah, I hope you guys had fun. Thank you. ហើយចូលក្រោយលោកសេវតនាមានអ្វីទៀតពេកចុងក្រោយជូនដល់បងប្អូនយើងទេបាទមានទេ